ទីបំផុតដឹងការពិតហើយករណីយុវតីម្នាក់បាត់បង់អាយុជីវិតដែលត្រូវបានចុះផ្សាយតាមបណ្ដាញសង្គមថាដោយសារតែឧបករណ៍ពុតធ្មេញប្រិយមិត្តដែលនិយមតាមដានព័ត៌មាននៅតាមបណ្ដាញសង្គមជាទីមេត្រីប៉ុន្មានថ្ងៃកន្លងទៅនេះមានករណីយុវតីម្នាក់បាត់បង់អាយុជីវិតដែលមូលហេតុត្រូវបានគេបញ្ជាក់ថាគឺដោយសារតែឧបករណ៍ពុតធ្មេញដែលព័ត៌មានមួយនេះក៏ត្រូវបានគេshareពេញបណ្ដាញសង្គមដែលយើងគ្រប់គ្នាពុំទាន់ជ្រាបច្បាស់ថាករណីនេះគឺជាការពិតឬក៏យ៉ាងណាស្រាប់តែប៉ុន្មានម៉ោងមុននេះគណៈតនពេទ្យកម្ពុជាក្រុមប្រឹក្សាគណៈតនពេទ្យជាតិបានចេញនូវសេចក្តីប្រកាសព័ត៌មានមួយដែលមានខ្លឹមសារទាំងស្រុងដូចតទៅសេចក្តីប្រកាសព័ត៌មានស្តីពីការចុះផ្សាយតាមបណ្ដាញសង្គមលើករណីស្លាប់របស់នារីម្នាក់ដោយភ្ជាប់មូលហេតុទៅនឹងការពាក់ឧបករណ៍ពុតធ្មេញថ្មីនេះគណៈតនពេទ្យកម្ពុជាបានសង្កេតឃើញថាមានការផ្សព្វផ្សាយតគ្នាតាមបណ្ដាញសង្គមលើករណីស្លាប់របស់នារីម្នាក់ដោយការផ្សព្វផ្សាយទាំងនោះបានភ្ជាប់មូលហេតុនៃការស្លាប់ទៅនឹងការពាក់ឧបករណ៍ពុតធ្មេញដែលជាភាសាអង់គ្លេសហៅថា orthodontic braces សមាជិការបស់គណៈតនពេទ្យកម្ពុជាចូលរួមរំលែកទុក្ខដល់ក្រៀមក្រំនេះជាមួយគ្រួសារសពនិងសូមបួងសួងឲ្យវិញ្ញាណក្ខន្ធនៃសពបានទៅកាន់សុគតិភពគណៈតនពេទ្យកម្ពុជាសូមជូនដំណឹងដល់សាធារណជនមេត្តាជ្រាបថាគណៈតនពេទ្យកម្ពុជាបានយកចិត្តទុកដាក់ខ្ពស់លើករណីនេះនិងបានចុះអង្កេតសិក្សាយ៉ាងហ្មត់ចត់ជាមួយអាជ្ញាធរពាក់ព័ន្ធយោងតាមរបាយការណ៍បឋមអ្នកជំងឺមានជំងឺតាំងពីកំណើតប្រចាំកាយដែលបណ្ដាលឲ្យប្រព័ន្ធភាពស៊ាំការពាររាងកាយមានដំណើរការមិនប្រក្រតីភាពមិនប្រក្រតីបានបណ្ដាលឲ្យអ្នកជំងឺប្រឈមខ្លាំងទៅនឹងការឆ្លងរោគបើតាមរោគវិនិច្ឆ័យនៃការចូលសម្រាកពេទ្យនៅមន្ទីរពេទ្យជាតិមួយក្នុងរាជធានីភ្នំពេញអ្នកជំងឺមានស្ថានភាពឆ្លងរោគធ្ងន់ធ្ងរដែលប៉ះពាល់ខ្លាំងដល់ប្រព័ន្ធភ្លើងដង្ហើមក៏ដូចជាសរីរាង្គផ្សេងទៀតដូច្នេះគណៈតនពេទ្យកម្ពុជាសូមអំពាវនាវដល់សាធារណជនមេត្តាវិតម្លៃប្រភពព័ត៌មានក្នុងបណ្ដាញសង្គមនិងធ្វើការផ្សព្វផ្សាយបន្តប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ដើម្បីជៀសវាងការបង្កភាពភ័យខ្លាចដល់អ្នកជំងឺដទៃនិងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនៃវិជ្ជាជីវៈតនសាស្ត្រគណៈតនពេទ្យកម្ពុជាតម្កល់សុវត្ថិភាពអ្នកជំងឺនិងសុខុមាលភាពរបស់ប្រជាជនជាអាទិភាពចម្បងជានិច្ចនិងបដិញ្ញាចិត្តធ្វើយ៉ាងណាឲ្យអ្នកប្រកបវិជ្ជាជីវៈតនសាស្ត្រអនុវត្តការងាររបស់ខ្លួនដោយអនុលោមទៅតាមដែនកំណត់វិជ្ជាជីវៈនិយមនិងបទដ្ឋានវិជ្ជាជីវៈតនសាស្ត្រត្រឹមត្រូវគូបញ្ជាក់ផងដែរថាករណីដែលល្បីថាប្អូនស្រីបានដាក់ធ្មេញដែកហើយបាត់បង់អាយុជីវិតនេះក៏ត្រូវបានចុះផ្សាយពេញបណ្ដាញសង្គមដែលបានបង្ហោះរូបភាពជាប់ជាមួយនឹងខ្លឹមសារថាប្អូនឆ្លាតប្អូនស្អាតប្អូនពូកែមិនគួរប្អូនអាយុខ្លីសោះសូមប្អូនស្រីទៅកាន់ឋានសុគតិភពណាប្អូនស្រីអើយបញ្ជាក់ការស្លាប់ដោយសារឆ្លងមេរោគចូលក្នុងបេះដូងនិងសួតដោយសារនាងដាក់ធ្មេញដែកចាដូច្នេះសង្ឃឹមថាបងប្អូនទាំងអស់គ្នាគឺឈប់មានការយល់ច្រឡំបន្តទៀតជាពិសេសនៅលើបណ្ដាញសង្គមចាសូមជួយ share នៅសេចក្តីជូនដំណឹងរបស់គណៈតនពេទ្យកម្ពុជាយើងឲ្យបានដឹងទាំងអស់គ្នាផងថាករណីដែលនារីម្នាក់បាត់បង់អាយុជីវិតនេះមិនមែនដោយសារតែគាត់ដាក់ធ្មេញដែកហើយឆ្លងរោគនោះទេករណីរបស់គាត់គឺដោយសារតែគាត់មានជំងឺតាំងពីកំណើតជំងឺប្រចាំកាយដែលបណ្ដាលឲ្យប្រព័ន្ធភាពស៊ាំការពាររាងកាយរបស់គាត់នឹងមានដំណើរការមិនប្រក្រតីដូច្នេះហើយភាពមិនប្រក្រតីទាំងអស់នោះគឺបណ្ដាលឲ្យអ្នកជំងឺប្រឈមខ្លាំងទៅនឹងការឆ្លងរោគ